Nah, coba. المحقق رحمه الله وبعد هذا رغبت أن أتحف القارئ بقطعة من عقيدة هذا الإمام التي راجع إليها وذكرها في إبانته. ក្រោយពីយើងក្រោយពីនេះក្រោយពីនេះបានក្រោយពីយើងបានដឹងបានជ្រាបអំពីទស្សនៈរបស់ឧឡាម៉ាដែលបញ្ជាក់ថាគីតាបអលអ៊ីបានាគឺជាមុអ្លាហ្វាតគឺជារបស់តាក់លីហ្វរបស់អ៊ីម៉ាមអប៊ូហាសានអលអាស្អារីអញ្ចឹងក្រោយពីហ្នឹងគឺយើងគឺខ្ញុំចង់លើកពេញចិត្តនៅក្នុងការលើកឡើងនៅជំនឿគោលជំនឿមួយចំនួនរបស់អ៊ីម៉ាមអាប៊ូហសានអាល់អាសារីដែលលោកបានវិលត្រឡប់ពីមិនហិចមូទាហ្ស៊ីឡាហើយដែលលោកបានលើកឡើងនៅក្នុងគីតាបអាល់អ៊ីបានាររបស់លោកأذكرها بفصها ونصها ليظهر لكل منصف قرأها بفهم أن أبا الحسن الأشعري تاب من التعطيل والتأويل كما أنه ليس بممثل بل هو مثبت ومعتقد كل ما أخبر الله به عن نفسه في كتابه أو أخبر به عنه نبيه عليه الصلاة والسلام من غير تعطيل ولا تأويل ولا تمثيل ក្រោយមកខ្ញុំនឹងលើកឡើងដោយលំអិតបំផុតដោយលំអិតហើយនឹងជា nos ឬក៏ជាសំណេរដើមរបស់គាត់របស់ Imam Abu Hasan Al-Ash'ari ដើម្បីបញ្ជាក់ឲ្យអ្នកដែលអានទាំងអស់បានយល់បានស្វែងយល់ច្បាស់លាស់ថាពិតណាអ៊ីម៉ាមអាប៊ូហាសានអាល់អាសារីគឺលោកបានតោបាត់ឬក៏លោកបានវិលត្រឡប់កែប្រែពីមាគាដែលបដិសេធស៊ីហ្វាតអល់ឡោះនិងមាគាដែលតាក់វីលឬក៏បងវាយអត្ថន័យដើមរបស់ស៊ីហ្វាតអល់ឡោះពីព្រោះពិតណាលោកអ៊ីម៉ាមអាប៊ូហាសានអាល់អាសារីពុំមែនជាអ្នកតាស្បីពុំមែនជាអ្នកប្រៀបធៀបស៊ីហ្វាតអល់ឡោះតនឹងមកលោកហើយក៏ពុំមែនជាអ្នកដែលបដិសេធសិផាតអល់ឡោះឡើយផ្ទុយទៅវិញលោកគឺជាអ្នកដែលមូសប៊ីតបាននេះជាអ្នកដែលទទួលអ៊ីស្បាតទទួលស្គាល់វមតាកិតហើយជាអ្នកដែលបដញ្ញាជឿជាក់គោលជំនឿរបស់លោកនៅអវ័យរាល់អវ័យដែលអល់ឡោះបានប្រាប់អំពីខ្លួនរបស់ទ្រង់នៅក្នុងគីតាបរបស់ទ្រង់ហើយនឹងអវ័យដែលណាប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសល្លាំដែលជានាបីរបស់អល់ឡោះបានប្រាប់អំពីអល់ឡោះនៅក្នុងហាឌីសហាឌីសរបស់ទ្រង់ដោយអត់មានការបដិសេធឬអត់មានការបង្វែរទិសបង្វែរអត្ថន័យឬក៏អត់មានការប្រៀបប្រដូចទៅនឹងមក្លូកឡើយនេះជាការបញ្ជាក់របស់មូហាឌីសពាក់ព័ន្ធទៅនឹងទស្សនៈរបស់អ៊ីម៉ាមអប៊ូហាសានអល់អាស្អារីដែលលើកឡើងក្នុងគីតាបអល់អ៊ីបានាសនេះមើលក្នុងព្រិលអរិយទូរស័ព្ទមើលភេកព្រិលព្រិលយ៉ាងក្នុងព្រិល فأقول قال أبو الحسن الأشعري في إبانته ហើយចាប់កិច្ចចាប់ដើមគឺខ្ញុំលើកឡើងថា إمام أبو الحسن الأشعري
បានមានប្រសាសន៍នៅក្នុងគីតាបអ៊ីបាណារបស់គាត់បាបពីអ៊ីបាណាទីកោលីអាហ្លីលហកវ៉ាស៊ុនណាគឺនៅក្នុងវគ្គខណ្ឌ1ដែលបញ្ជាក់អំពីទស្សនៈរបស់អាហ្លីអលហកអាហ្លីអលហកបានន័យថាអ្នកដែលនាំមកនៅការពិតឬគឺគេហៅថាអាហ្លីស៊ុនណាវលជម៉ាអា فإن قال لنا قائل كم قد أنكرتم قول المعتزلة والقدرية والجهمية والحرورية والرافضة والمرجئة فعرفونا قولكم الذين به تقولون الذي به تقولون وديانتكم التي به تدينون بدنا من كسوتها លោកគឺអ៊ីម៉ាមអាប៊ូហាសានអាល់អាឆារីបានបដិសេធនៅសម្ដីរបស់ក្រុមមុអ្ទាហ្ស៊ីឡាក្រុមកដរីយ៉ាក្រុមយ៉ះមីយ៉ានិងក្រុមហារូរីយ៉ានិងក្រុមរ៉ហ្វីដះនិងក្រុមមូរជីអះទាំងអស់ក្រុមមិញឯងគឺជាក្រុមដែលវង្វេងយើងដឹងហើយនៅក្នុងហាឌីសណាប៊ីសល្លឡោហ៍អាឡៃហ៊ីសឡាមដែលបញ្ជាក់ថាអាគិរហ្សាម៉ានអ៊ុម្មាត់ណាប៊ីបែកទៅជា73ក្រុមចឹង73ក្រុមក្នុងចំណោមហ្នឹងគឺក្រុមទាំងហ្នឹងណាក្រុមទាំងហ្នឹងក្រុមមុអ្ទាហ្ស៊ីឡាក្រុមកដរីយ៉ាយ៉ះមីយ៉ាហារូរីយ៉ារ៉ាហ្វីដះក្រុមមូរជីអះអីទាំងអស់ហ្នឹងអញ្ចឹងបើសិនមានគេសួរលោកថាពិតណាស់លោកបានបដិសេធមិនទទួលស្គាល់ឡើយនៅសម្ដីរបស់អ្នកទាំងហ្នឹងហើយដូច្នេះចូលលោកឲ្យខ្ញុំស្គាល់ផងហ្វាអាររីហ្វូណាលោកឲ្យពួកយើងស្គាល់ផងនៅសម្ដីទស្សនៈរបស់លោកដែលលោកពោលហើយនឹងគោលជំនឿរបស់លោកដែលលោកកាន់យ៉ាអានេះបើសិនគេសួរលោកដែលយ៉ាងដូចនេះអានេះបើសិនគេសួរអ៊ីម៉ាមអាប៊ូហាសានអាល់អាឆារីយ៉ាងដូចនេះអញ្ចឹងនៅក្នុងគីតាបរបស់អាប៊ូហាសានអាល់អាឆារីនៅក្នុងអ៊ីបានណាស់នេះគឺសិតតែគាត់សរសេរបែបហ្នឹងគាត់សរសេរបែបបើមានគេសួរហើយគាត់នឹងឆ្លើយបែបចេះបែបចេះបែបចេះគាត់ប្រើអូស្លូបគាត់គឺបែបហ្នឹងអត់ដូចនឹងអត់ដូចអូស្លូបឬក៏អត់ដូចនៅក្នុងគីតារបស់ឧឡាម៉ាដតីដែលគាត់ការ៉ាំងដែលគាត់ចងក្រងពីគោលជំនឿរបស់គាត់តែម្ដងគំតែដល់ឡែកអ៊ីម៉ាមអាប៊ូអាសានអាល់អាឆារីគឺអូស្លូបឬក៏របៀបរបស់គាត់នៅក្នុងការសរសេរគីតាគឺគាត់សរសេរបែបឆ្លើយនឹងសំណួររបស់អ្នកណាម្នាក់បើមិនមានគេស៊ូពីរឿងហ្នឹងចឹងទស្សនៈរបស់គាត់ត្រូវឆ្លើយបែបនេះឃើញទេអានឹងនៅក្នុងអ៊ីបានរបស់គាត់គឺគាត់ប្រើក្បួនហ្នឹងអញ្ចឹងនៅពេលដែលគេសួរគាត់ថាគាត់បដិសេធមិនទទួលយកទេនៅសម្ដីរបស់ពួកមុអ្ទាហ្ស៊ីឡាកដរីយ៉ាយ៉ះមីយ៉ាអីទៀតដើមទាំងអស់ហ្នឹងពីរឿងសិផាតអល់ឡោះបដិសេធគឺបដិសេធពីរឿងសិផាតអល់ឡោះណាមិនទទួលយកទេសម្ដីពួកទាំងហ្នឹងដែលចង់ពន្យល់អំពីសិបៈរបស់អល់ឡោះអញ្ចឹងបើលោកមិនទទួលយកទេចូលលោកសូមលោកប្រាប់ខ្ញុំផងនៅសម្ដីរបស់លោកដែលលោកនិយាយហើយនឹងទស្សនៈឬក៏គោលជំនឿរបស់លោកដែលលោកកាន់តើលោកកាន់យ៉ាងដូចម្ដេចទីឡាឡាពេលនោះអប៊ូហាសានអាល់អាឆារីនឹងឆ្លើយទៅកាន់អ្នកដែលសួរបែបហ្នឹងអបូសានអាឡាឆារីនឹងឆ្លើយទៅកាន់អ្នកដែលសួរបែបហ្នឹងថាកោលូនលឡាឌីណកូលូប៊ីហ៊វឌីយ៉ានាតុនលឡាទីណាឌីនូប៊ីហាអតមសុកប៊ីគីតាបរ៉ាប៊ីណាអាសវ៉ាជលវ៉ាស៊ុនណាទីណប៊ីជីណាអាឡៃហ៊ីសឡាមពាក្យសម្ដីរបស់ខ្ញុំពាក្យសម្ដីរបស់យើងពាក្យសម្ដីរបស់ខ្ញុំដែលខ្ញុំនិយាយហើយនឹងគោជំនឿរបស់ខ្ញុំដែលខ្ញុំកាន់គឺកាន់ភ្ជាប់ទៅនឹងគីតាបរបស់ម្ចាស់របស់ខ្ញុំអល់ឡោះហើយនឹងកាន់ភ្ជាប់ទៅនឹងសុនណះរបស់ណាប៊ីរបស់ខ្ញុំគឺណាប៊ីមូហាម៉ាត់សុលឡោះអាឡៃហ៊ីសឡាមបានន័យថាបើសិនគេសួរថាម៉េចមូលហេតុអីបានអ៊ីម៉ាមឯងបដិសេធទៅនឹងការនិយាយរបស់មុអ្ទាហ្ស៊ីឡាយ៉ាមីយ៉ាអ៊ីស្លាមពីរឿងសិផាតអល់ឡោះហើយចូលបង្រៀនចូលប្រាប់យើងអំពីទស្សនៈអំពីសម្ដីដែលអ៊ីម៉ាមឯងនិយាយវិញអញ្ចឹងគាត់ថាសម្ដីរបស់ខ្ញុំគឺតែមួយទេគឺខ្ញុំនិយាយហើយនឹងខ្ញុំកាន់នៅអ្វីដែលអល់ឡោះបានប្រាប់នៅក្នុងគីតាបរបស់ទ្រង់ហើយនៅអ្វីដែលណាប៊ីសុលឡោះសាឡាមបានបង្រៀនបានប្រាប់នៅក្នុង
sunnah-sunnah របស់លោកនេះគឺជាគោលជំនឿរបស់ Imam Abu Hasan Al-Ash'ari wa ma rawa 'anil sahabati wat tabi'in wa a'immatil hadith ហើយខ្ញុំកាន់ខ្ជាប់ទៀតបន្ទាប់ពីគីតាបអល់ឡោះហើយនឹងសុនណះរ៉ាស៊ូលឡោះគឺខ្ញុំកាន់ខ្ជាប់ទៅនឹងអ្វីដែលនាំមកពីសាហាបានឹងចារីច្រើនបំផុតណាច្រើនបំផុតដែលគាត់ចូលចិត្តផ្អែកទស្សនៈរបស់គាត់ក្រោយពីគីតាបអល់ឡោះក្រោយពីសម្ដីរបស់រ៉ាស៊ូលឡោះគឺសាហាបាតាប៊ីនហើយនឹងអាអ៊ីម៉ាទុលហាឌីសអ៊ីម៉ាមហាឌីសដោយសារ Imam Abu Hasan Al-Ash'ari នៅចុងក្រោយដំណាក់កាលចុងក្រោយរបស់គាត់គឺគាត់តាអសុរបានន័យថាគាត់ងប់ងល់អ្នកតាអសុរបានន័យថាគាត់ងប់ងល់ខ្លាំងជាមួយនឹង Imam Hadith អ៊ីម៉ាទុលហាឌីសគឺអ៊ីប៉ារ៉ា Imam ដែលនាំហាឌីសដូចជា Imam Bukhari Yahya ibn Ma'in ដូចជា Muslim Ibn Qutaybah Ibn Khuzaimah Imam Ad-Darqutni Imam Al-Sayyid Muslim Abu Daud Abu Dawud At-Tayalisi និង Imam ដតៃទៀតដែលជា Imam Hadith ដែលមុននឹងគាត់គាត់ងប់ងល់ខ្លាំងហេតុដូច្នេះហើយបានគាត់កែប្រែអាកីដារបស់គាត់បានគាត់កែប្រែគោលជំនឿរបស់គាត់ទៅកាន់ផ្លូវត្រឹមត្រូវវិញចុងក្រោយនេះដោយសារអីដោយសារគាត់ងប់ងល់ជាមួយនឹង Imam Ahli Hadith ដែលគាត់បានលើកឡើងក្នុងគីតាប Ibab Nah របស់គាត់wa nahnu bidzalika mu'tasimun គាត់ប្រាណាស់នោះគាត់និយាយម្នាក់ឯងគាត់ប្រាណាស់នោះគាត់ចង់បញ្ជាក់ថាគាត់ហើយនឹងអ្នកដដែលតាមគាត់ហើយនឹងកូនសិស្សគាត់ហ្នឹងគឺដូចគ្នា wa nahnu bidzalika mu'tasimun ហើយពួកយើងនឹងគីតាបអល់ឡោះនឹងសុនណះរ៉ាស៊ូលឡោះនឹងសម្ដីរបស់សាហាបាតតាប៊ីអ៊ីនហើយនឹងអ៊ីម៉ាមហាឌីសទាំងអស់ហ្នឹងគឺខ្ញុំតែងតែកាន់ខ្ជាប់ជានិច្ច wa bima kana yaqulu bihi Abu Abdullah Ahmad ibn Hanbal nadhara Allahu wajhahu wa rafa'a darajatahu wa ajzala mathubatahu qailun hayna awaydal Imam Abu Abdullah Ahmad ibn Hanbal Imam Hanbali ban nijay nu hay kư puok jeung rư ko khnyom nang nijay da អ្វីដែលអ៊ីម៉ាមអាហ្មាត់ថាខ្ញុំនឹងថាដែរអញ្ចឹងចង់បញ្ជាក់ថាកន្លែងនេះគឺអ៊ីម៉ាមអាប៊ូអាសាន់អាល់អាឆារីគឺអតិកតចុងក្រោយនៃអាយុជីវិតរបស់គាត់ដូចជាការអតិកតរបស់អ៊ីម៉ាមអាហ្មាត់អ៊ីប្រាហ៊ីមរ៉ាហ៊ីមហ៊ុលឡោះ វលីម៉ា ខាឡាហ្វ កោលហ៊ូ មូខាលីហ្វ៊ូន ហើយអ្វីដែលខុសទៅនឹងសម្ដីរបស់អ៊ីម៉ាមអាហ្មាត់គឺពួកយើងគិតថាខុសដែរពួកយើងក៏គិតថាខុសដែរ لانه الامام الفاضل والرئيس الكامل الذي ابان الله به الحق ورفع به الضلال واوضح به المنهاج وقمع به بدع المبتدعين وزيغ الزائغين وشك الشاكين فرحمه الله عليه من امام مقدم جليل معظم مفخم ពីព្រោះ Imam Ahmad ibn Hanbal rahimahullah គឺជា Imam ដ៏ឧត្តុង្គឧត្តមគឺជាមេដឹកនាំដ៏ពេញលក្ខណៈដែល Allah Subhanahu wa ta'ala បានប្រទានឲ្យលោកនៅការពិតដែល Allah Subhanahu wa ta'ala ចង់បំបត្តិភាពវង្វេងដោយស្នាដៃរបស់លោកហើយដែល Allah Subhanahu wa ta'ala បានបំភ្លឺចំពោះលោកនៅមាគ៌ាដ៏ភ្លឺស្វាងហើយដែល Allah Subhanahu wa ta'ala បានផ្ដល់ឲ្យលោកនៅក្នុងគេហៅថាភាពរឹងពឹងឬក៏ការកម្ចាត់បិទអះពួកដែលប្រព្រឹត្តបិទអះហើយនឹងពួកដែលមានការសង្ស័យពីរឿងអាហ្គាម៉ាហើយពួកអ្នកដែលវង្វេងពីអាហ្គាម៉ាបានស្នាដៃអ៊ីម៉ាមអាហ្មាត់នេះគឺ Allah ប្រទានឲ្យគាត់នាំមកនៅការពិតបំភ្លឺនៅការពិតបញ្ចេញនៅការពិតហើយបំបត្តិនៅអំពើបិទអះចេញពីពួកអ្នកធ្វើបិទអះហើយបំបត្តិភាពសង្ស័យចេញពីពួកដែលចូលចិត្តសង្ស័យហើយបំបត្តិភាពវង្វេងចេញពីពួកអ្នកដែលវង្វេងនោះគឺជាអ៊ីម៉ាមអាហ្មាត់រ៉ហ្មាតុលឡោះអាឡៃដែលអល់ឡោះ
ប្រធានរ៉ាម៉ាត់ឯគាត់ដែលជាអ៊ីម៉ាមដ៏ឧត្តមឧត្តមហើយជាអ៊ីម៉ាមដែលយើងអស់គ្នាគួរតែគោរពនេះជាសម្ដីរបស់អ៊ីម៉ាមអប៊ូហាសានអាឆារី و جملة قولنا إننا نقر بالله وملائكته وكتبه ورسله وبما جاءوا به من عند الله وما رواه الثقات عن رسول الله لا نرد من ذلك شيئا و جملة قولنا هاي سنخيب نو تسنع ربك نيوم فكا سنخيب نو سمدي ربك نيوم គឺប៉ុន្តែយើងខ្ញុំនុកិរយើងខ្ញុំជឿជាក់ទទួលស្គាល់ថាយើងមានអ៊ីម៉ានមានជំនឿនឹងអល់ឡោះមានជំនឿនឹងមឡាអ៊ីកាត់របស់ទ្រង់មានជំនឿនឹងគីតាបរបស់ទ្រង់មានជំនឿនឹងរ៉ាសូលអ្នកនាំសាររបស់ទ្រង់និងមានជំនឿទៅអ្វីដែលពួកគេបាននាំមកពីអល់ឡោះនិងអ្វីដែលឧឡាម៉ាហាឌីសបាននាំវាមកពីរ៉ាស៊ូលឡោះតាមរយៈការនាំទៅត្រឹមត្រូវគេហៅថាតាមរយៈរីវ៉ាយ៉ាត់ទៅគាត់ឬការនាំរីវ៉ាយ៉ាត់ទៅត្រឹមត្រូវពីណាប៊ីសល្លោះអាឡៃហ៊ីវ៉ាសល្លាំឡាណារុឌមីនហ្សាលិកាឆៃអាដោយយើងមិនទាត់ចោលមិនបដិសេធអំពីរឿងហ្នឹងមួយទុបបីតែមួយរឿងក៏ដោយនិយាយពួកយើងមិនបដិសេធចោលឡើយوان الله عز وجل اله واحد لا اله الا هو فرد صمد لم يتخذ صاحبه ولا ولدا فان الله سبحانه នេះចង់អ្វីដែលនៅអាននេះគឺគោលជំនឿរបស់ Imam Abu Hasan Al-Ash'ari ដែលបានសរសេរក្នុងគិតាប Al-Ibanah របស់គាត់ فان الله سبحانه وتعالى ជាម្ចាស់តែមួយគត់ اله واحد ជាម្ចាស់តែមួយលាអ៊ីឡាហ៍អ៊ីឡាហ៊ូដែលគ្មានទេម្ចាស់ដតីលើកលែងតែត្រង់តែមួយអង្គត់ហ្វរដុនជាម្ចាស់ដែលតែមួយសមាដុនជាម្ចាស់ដែលទៀតជាកន្លែងពឹងពាក់របស់មកលោកឡាំយតខីវ៉ាឡាដានឡាំយតខីសហ៊ីបាតានដែលត្រង់អត់មានទេប្រពន្ធវ៉ាឡាវ៉ាឡាដានហើយក៏អត់មានទេកូនចៅអានេះជាគោលជំនឿរបស់អ៊ីម៉ាមអប៊ូហាសានអាល់អាឆារី វ៉ أن محمدا عبده ورسوله أرسله بالهدى ودين الحق وأن الساعة آتية لا ريب فيها وأن الساعة آتية لا ريب فيها ហើយខ្ញុំជឿជាក់ពិតណាស់ណាប៊ីមូហាំម៉ាត់គឺជាខ្ញុំរបស់អល់ឡោះហើយនឹងជាអ្នកនាំសាររបស់ទ្រង់ដែលអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាបានចាត់តាំងត្រង់ដោយនាំមកនូវការពិតនាំមកនូវការចង្អុលបង្ហាញនិងអាហ្គាម៉ាដ៏ត្រឹមត្រូវនិងសាសនាដ៏ត្រឹមត្រូវហើយពិតណាស់ថ្ងៃបរៈលោកឬថ្ងៃគីយ៉ាម៉ាត់នឹងកើតឡើងដោយមិនអាចសង្ស័យបានឡើយដោយមិនអាចមានអ្នកណាមកសង្ស័យបានឡើយវ៉ាអិនឡោះយ៉ាបាសូមិនពីកបូរហើយប៉ុន្តែអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡានឹងធ្វើឲ្យក្រោកឡើងវិញធ្វើឲ្យក្រោកឡើងវិញឬធ្វើឲ្យរស់ឡើងវិញអ្នកដែលបានស្លាប់ហើយនៅក្នុងភ្នោអ្នកដែលបានស្លាប់នៅក្នុងភ្នោនៅក្នុងកបូរអល់ឡោះនឹងធ្វើឲ្យរស់ឡើងវិញវ៉ាអិនឡោះមូស្តាវិនអាឡាអរស៊ីហ៊ីកាម៉ាកលអរ៉ហ្មានអាឡាអរស៊ីស្តាវ៉ាហើយប៉ុន្តែអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាស្ថិតនៅលើអារ៉ាស់មូស្តាវិនបានស្ថិតនៅលើអារ៉ាស់ដូចអ្វីដែលជាបន្ទូលរបស់ទ្រង់ថាអរ៉ហ្មានអាឡាអរ៉ស៊ីស្តាវ៉ាមានន័យថាប៉ុន្តែអល់ឡោះជាម្ចាស់អរ៉ហ្មានគឺស្ថិតនៅលើអារ៉ាស់ដ៏ខ្ពង់ខ្ពស់អញ្ចឹងកន្លែងនេះអ៊ីម៉ាមអប៊ូហាសានអាឡាឆារីសូមបីតានិយាយពីរឿងអាកីដារបស់គាត់ផ្សេងៗពីរឿងអល់ឡោះធ្វើឲ្យមនុស្សរស់ឡើងវិញថ្ងៃគីយ៉ាម៉ាត់នឹងមកដល់អីក៏ដោយក៏ប៉ុន្តែគាត់ឆ្លៀតបញ្ចូលគោលជំនឿរបស់គាត់ពាក់ព័ន្ធទៅរឿងអ៊ីស្ទីវ៉ាថាពិតណាស់គាត់ជឿថាអល់ឡោះមូស្តាវិនអាឡាអរ៉ស៍អល់ឡោះស្ថិតនៅលើអរ៉ស៍ដ៏ខ្ពង់ខ្ពស់ហើយពាក្យដែលខ្ញុំប្រើស្ថិតនៅលើហើយបងប្អូនអ្នកស្ដាប់យន្តការគាត់ថាពាក្យថាស្ថិតនៅលើគឺបានន័យថាអង្គុយនៅលើជាងការអង្គុយវ៉ាឡោះអាឡាំយើងអត់អាចថាអល់ឡោះនៅលើអរ៉ាស់ដោយអង្គុយដោយឈរដោយនៅរបៀបណាឡើយព
ពីព្រោះ Allah Subhanahu Wa Ta'ala អត់បានប្រាប់អត់បានប្រាប់ថាគាត់នៅលើអរិយហ្នឹងនៅដោយរបៀបណាដូចអ្វីដែលជាការទស្សនៈរបស់ Imam Malik Rahimahullah នៅពេលដែលគេសួរថា Kaif Astawa តើ Allah នៅលើអរិយហ្នឹងនៅលើដោយរបៀបណាពេលនោះ Imam Malik Rahimahullah គាត់ឆ្លើយថា Al Istiwa Ghayru Ma Al Istiwa Ghayru Majhul ការឋិតរបស់ Allah នៅលើអរិយគឺគ្មានពីណាមិនដឹងទេបានន័យថាអ្នកណាក៏គេដឹងដែរថា Allah នៅលើអរិយ Wal Kaif Ghayru Mahqul រីឯក្បួនខ្នាតឬក៏ Sifat ឬក៏របៀបដែល Allah នៅលើអរិយរបៀបណាគ្មានពីណាដឹងបានទេ Wal Imanu Bihi Wajibun រីឯការជឿថា Allah នៅលើអរិយគឺ wajib ត្រូវជឿ Was Su'alu Anhu Bid'ah ហើយការសួរថា Allah នៅលើអរិយនៅដោយរបៀបណាគឺ Bid'ah នេះជាទស្សនៈត្រឹមត្រូវរបស់ Imam Malik ដែលយកពី Rasulullah មកអញ្ចឹងហើយដូច្នេះហើយ Imam Abu Hasan Al-Ash'ari គោជំនឿរបស់គាត់ពាក់ព័ន្ធទៅនឹង Istiwa នេះគឺគាត់ជឿបែបហ្នឹងដែរគាត់ថា Wa anna Allah mustawin ala arshihi kama qala ar-Rahmanu ala al-arshi stawa ប៉ុន្តែ Allah Subhanahu wa Ta'ala ឋិតនៅលើ Arsh របស់ទ្រង់ដូចបន្ទូលរបស់ទ្រង់ថាអរ៉ាហ្មានុអាឡលអរស៊ីស្តាវហើយដូច្នេះហើយដូចលោកបានលើកឡើងមិញថាលន់ប្រាពាក្យថិតថិតនៅអញ្ចឹងបងប្អូនទួនទួនមួយចំនួនគាត់សួរថាថិតនៅហ្នឹងគឺដូចអង្គុយដូចមកលោកអាហ្នឹងយើងកុំជឿបែបហ្នឹងណាយើងកុំយកអល់ឡោះមកជឿមកគិតមកឃើញមកស្រមៃឃើញនៅក្នុងខួរក្បាលរបស់យើងដូចយើងសម័យឃើញមកលោកអញ្ចឹងដោយយើងសម័យឃើញអ្នកណាម្នាក់ថិតនៅលើផ្ទះឧទាហរណ៍អញ្ចឹងយើងគិតថាគាត់នៅលើផ្ទះជន់លើផ្ទះនៅដេកលើផ្ទះអញ្ចឹងណាក្នុងទុយលើផ្ទះអាហ្នឹងយើងកុំសម្ោសម័យបែបហ្នឹងជាមួយនឹងសិក្ខាអល់ឡោះអល់ឡោះនឹងមកលោកពីរដាច់ដឡែកពីគ្នាអត់ដូចគ្នាទេអញ្ចឹងក្រៃយើងទទួលស្គាល់ថាអល់ឡោះខ្លាំងពូកែចុះបើយើងទទួលស្គាល់ថាអល់ឡោះខ្លាំងពូកែមិនមូលហេតុអីបានគ្រាន់តែថាអល់ឡោះនៅលើអារ៉ុសចាំបាច់ដល់តែយើងគិតថាអល់ឡោះនៅពឹងអារ៉ុសបើសិនជាពឹងបានន័យថាអល់ឡោះមិនអាចខ្លាំងពូកែបានទេអញ្ចឹងសិក្ខាខ្លាំងពូកែសម្រាប់អល់ឡោះគឺវាអសារបងហើយអញ្ចឹងបានន័យថាយើងពេលណាយើងគិតទស្សនៈអ្វីមួយរវាងអល់ឡោះហើយនឹងមកលោកវាមិនអាចដូចគ្នាទេអល់ឡោះគឺជាម្ចាស់យើងគឺជាមកលោកអញ្ចឹងមនុស្សនៅលើផ្ទះត្រូវតែជន់ត្រូវតែប៉ះត្រូវតែពឹងលើផ្ទះហ្នឹងតែអល់ឡោះនៅលើអ្វីក៏ដោយឲ្យតែគាត់ត្រាក់គឺគាត់មិនពឹងរបស់នោះទេពីព្រោះគាត់ជាម្ចាស់អញ្ចឹងយើងកុំយកទង្វើសិបាត់របស់អល់ឡោះទៅប្រៀបស្មើជាមួយនឹងសិបាត់របស់មក្លូកអីអញ្ចឹងពាក្យដែលថិតដែលនិយាយថាថិតមិញថិតនៅលើប៉ុន្តែអល់ឡោះថិតនៅលើអរិយដ៏ខ្ពង់ខ្ពស់ចង់បញ្ជាក់ថាអល់ឡោះចង់បញ្ជាក់ថាលិនអត់បានថាអល់ឡោះអង្គុយទេថិតនៅលើកន្លែងហ្នឹងចង់បញ្ជាក់ថាគឺអល់ឡោះនៅលើអរិយហ្នឹងតែម្ដងមិនដឹងថាគាត់នៅលើហ្នឹងដោយពឹងដោយមិនដឹងថាគាត់នៅលើអរិយហ្នឹងដោយយ៉ាងម៉េចដេកអង្គុយគឺគាត់អត់បានប្រាប់ទេអញ្ចឹងយើងត្រូវបដិសេធយើងជឿនៅក្នុងអាកីដារបស់សាឡាហ៍គឺបណ្ណាអល់ឡោះមូស្តាវិនអាឡាអរស៊ីហ៊ីបាអ៊ីនុនមីនខលកីបណ្ណាអល់ឡោះថិតនៅលើអរិយរបស់ទ្រង់ហើយដាច់ពីមក្លូករបស់ទ្រង់ចឹងដាច់ពីមកលោកអរិយហ្នឹងក៏ជាមកលោកដែរចឹងហើយដូច្នេះពាក្យថាដាច់ពីមកលោកដាច់ពីអរិយហ្នឹងมันបញ្ជាក់ថាអល់ឡោះនោះឯងនៅដិតជាប់ជាមួយនឹងអរិយនោះទេតែចង់បញ្ជាក់ថាផិតនៅលើហ្នឹងគឺបានន័យថានៅលើអរិយហ្នឹងតែម្ដងហើយមានដលិលច្រើនចង់បញ្ជាក់បែបហ្នឹងដូចយើងនិយាយថាបុគ្គលណាម្នាក់ឧទាហរណ៍អះម៉ាត់ផិតនៅភ្នំពេញឧទាហរណ៍យើងនិយាយពាក្យហ្នឹងសួរថាអះម៉ាត់នៅភ្នំពេញហ្នឹងនៅដេកនៅដើរនៅឈរនៅអង្គុយឬទៅធ្វើអីគ្នាអាហ្នឹងមកក្លោកដូចគ្នាផងអញ្ចឹងពាក្យថាថិតនៅភ្នំពេញហ្នឹងគឺគាត់នៅស្អីគាត់ធ្វើអីធ្វើចុះហេអាហ្នឹងមកក្លោកដូចគ្នាអញ្ចឹងកន្លែងនេះចង់បញ្ជាក់ថាថិតនៅលើអរិយគឺមិនបញ្ជាក់ថាអល់ឡោះនៅធ្វើអីបែបណាកៃសៀបែបណានៅលើអរិយនោះឡើយពីព្រោះគាត់អត់បានប្រាប់គោលជំនឿរបស់អាលីសុនណាស់គឺជឿនៅអ្វីដែលអល់ឡោះប្រាប់គោលជំនឿរបស់សាឡាហ៍គឺអមីរូហាកាម៉ាជាអាយ៉ាតកូរអានហាឌីសផ្សតាជាច្រើនសម្ដីរបស់ឧឡាម៉ាសាឡាហ៍ជាច្រើនដែលបញ្ជាក់ថាអល់ឡោះនៅលើអរិយគឺយើងទទួលយកក៏ប៉ុន្តែយើងកុំយកគ្រូបាយើងទៅគិតដូចដែលមនុស្សទៀតអង្គុយលើផ្ទះកង
អានឹងរបៀបអល់ឡោះហើយនឹងមកលោកកថាគេវ៉ាអាន់ណលហ៊ូវជហានហើយពិតណាអល់ឡោះស៊ុបហានហ៊ូវតាឡាមានមុខវជហាននឹងបានមុខឃើញទេគម قال تعالى ويبقى وجه ربك ذو الجلال والإكرام الله سبحانه وتعالى មានមុខដោយអ្វីដែលទ្រង់បានមានបន្ទូលថានៅក្នុងអាយ៉ាត់កូរ៉ានសូរ៉ាអាររ៉ះម៉ាន ويبقى وجه ربك ذو الجلال والإكرام ពិតណាស់អ្វីអ្វីរលាយទាំងអស់នៅថ្ងៃក្រោយនៅថ្ងៃអាខិរ៉ាតលើកលែងតែមុខ الله سبحانه وتعالى ដែលមិនរលាយអញ្ចឹងមុខក្លែងហ្នឹងមកតកតរបស់អាលីសុនណាគឺជឿថាមុខហើយមកតកតរបស់អ៊ីម៉ាំអាប៊ូអាសានអាល់អេសអារីដែលកំពុងទៅសូត្រនេះគឺគាត់ជឿថាមុខមុខបកថាមុខដាក់បានបកមុខទៅជាអីផ្សេងអេអរិយថាមុខទេអរិយថាអល់ឡោះមានមុខទេពេលណាថាអល់ឡោះមានមុខទៅដូចមុខយើងយើងកុំថាហ្នឹងយើងកុំចូលចិត្តយកសិផាត់អល់ឡោះយកបដូរជាមួយនឹងមកលោកកុំបដូរជាមួយនឹងមកលោកបើសិនជាថាមុខដូចមុខយើងចឹងអល់ឡោះដូចមកលោកដែរចឹងបើសិនអល់ឡោះដូចមកលោកធ្វើអល់ឡោះមិនកើតមិនដូចមកលោកក្រែងយើងថានៅក្នុងសិផាត់20ក៏យើងរៀនដែរហីឡៃសកាមីសលីហ៊ីឆៃបណ្ណាអល់ឡោះស៊ុបហានាហ៊ូវតាឡាមិនដូចស្វាស្វាទូអ្វីឡើយមិនដូចអ្វីអ្វីទាំងអស់ចុះពាក់ថាมันដូចបើសិនជាថាអល់ឡោះមានមុខមូលហេតុអីបានយើងថាមុខដូចយើងហើយបើថាមុខมันដូចយើងមូលហេតុអីបានយើងខ្លាចថាអល់ឡោះមានមុខអញ្ចឹងបើយើងដឹងស៊ីហ្វាត់អល់ឡោះថាมันដូចស៊ីហ្វាត់មកលោកទៅហើយយើងណាស់มันគូយើងខ្លាចទេអល់ឡោះប្រាប់យើងថាស៊ីហ្វាត់អីគាត់មានគឺយើងគួរតែជឿទៅពីព្រោះបើស្គាល់តែឈ្មោះដូចគ្នាមិនមែនដូចគ្នាណាណាមុខយើងហើយមុខមកលោកដូចគ្នាមិនតែដូចគ្នាផងមុខយើងជាមួយនឹងមុខសត្វពាហនៈឧទាហរណ៍មុខគោមុខក្បីមុខឡានមុខអីផ្សេងផ្សេងសួរថាអាហ្នឹងមកលោកដូចគ្នាមុខដូចគ្នាអត់ឲ្យតែថាឈ្មោះមុខអូអាហ្នឹងមុខដូចមុខដូចគ្នាហ្មងឬក៏យ៉ាងម៉េចមកលោកដូចគ្នាក៏វាដូចគ្នាដែរចុះទម្រាំមុខមកលោកជាមួយនឹងមុខអល់ឡោះស៊ូបហានាហ៊ូវតាឡាអញ្ចឹងយើងមិនបាច់ទៅខំបងវាយអត្តន័យមុខនឹងទៅជាអត្តន័យផ្សេងដើម្បីកុំឲ្យអល់ឡោះនឹងដូចមកលោកបាច់ទេពីព្រោះអីអាហ្លីសុនណាវលជាម៉ាអះជឿអ្វីដែលអល់ឡោះប្រាប់តាមអ្វីដែលអល់ឡោះប្រាប់តែมันអាចបដូចមុខនឹងដូចមុខមកលោកបានឡើយមុខមកលោកមានពណ៌លោមុខមកលោកមានស្អីភ្នែកមានចិញ្ចើមមានអីផ្សេងផ្សេងចឹងណាសួរថាយើងគិតថាមុខអល់ឡោះចឹងដែរអីលោកយោយ៉ាអញ្ចឹងកន្លែងហ្នឹងហើយបាត់យើมันអាចគិតបែបហ្នឹងបានឡើយអល់ឡោះមហាខ្លាំងបូកាជាអ្នកបង្កើតអ្វីអ្វីយើងជាអ្នកទុនខ្សោយយើងជាអ្នកដែលត្រូវបានអល់ឡោះបង្កើតអញ្ចឹងវាអត់អាចដូចគ្នាបានឡើយវ៉ាអានណាលហ៊ូយ៉ាដៃនប៊ីឡាកេសហើយពិតណាស់អល់ឡោះស៊ុបហានាហ៊ូវតាឡាមានដៃទាំងពីរមានដៃទាំងគូដោយមិនដឹងរបៀបណាឡើយ bila kef បានន័យថាអត់ដឹងដៃរបស់អល់ឡោះណាបែបណាឡើយឃើញទេអញ្ចឹងដោយលំថាអញ្ចឹងតកតកអងអងទួនទួនយើងមួយចំនួនគាត់អរហេនថាអល់ឡោះមានដៃទេបើថាមានដៃមកអាមានជីរិមមិនអញ្ចឹងមានជីសិមមានខ្លួនមានរូបមានដុំមានកពួនគាត់គិតអញ្ចឹងអញ្ចឹងដោយលំបានអត្ថាធិប្បាយបញ្យលមុននឹងមិនអញ្ចឹងបារលសិផាត់បារលឈ្មោះរបស់ណាមួយរបស់អល់ឡោះហើយនឹងឈ្មោះរបស់ណាមួយរបស់មកលោករបស់យើងនេះបើដូចគ្នាអញ្ចឹងវាអត់មានអាចបែងចែករវាងអល់ឡោះនឹងមកលោកបានទេអញ្ចឹងมันប្រកាសថាឈ្មោះដូចគ្នាវាដូចគ្នាឡើយយើងគួរដឹងកន្លែងហ្នឹងពីព្រោះអាមួយជារបស់មកលោកអាមួយជារបស់អល់ឡោះស៊ូបហានាហ៊ូវតាឡាចុះបើយើងមិនហ៊ានទទួលស្គាល់ថាអល់ឡោះមានដៃខ្លាចដូចយើងពេកអញ្ចឹងយើងថាអល់ឡោះគាត់ដៃឬក៏យ៉ាងម៉េចហាយើងថាអល់ឡោះអត់ដៃឬអល់ឡោះគាត់ដៃស័ក្តិសមសម្រាប់គាត់ជាងឬក៏យើងថាអល់ឡោះមានដៃស័ក្តិសមសម្រាប់គាត់ជាង
រវាងមានដៃហើយរវាងអត់ដៃអាមួយណាទីបាត់គឺសម្ពុរណានសម្រាប់អល់ឡោះអាមួយណាដែលជាទីបាត់ដែលពេញលេញស័កសមសម្រាប់អល់ឡោះជាងមានដៃហើយនឹងអត់ដៃយើងពិចារណាខ្លួនឯងពីព្រោះបើយើងថាអល់ឡោះមានដៃខ្លាចដូចមកលោកចុះបើថាអល់ឡោះអត់ដៃស្មើនឹងយើងថាអល់ឡោះដូចមកលោកដែលពិការដៃដែរអានោះដូចគ្នាហេអញ្ចឹងហើយត្រឡប់មកវិញសួរថារវាងមានដៃហើយនឹងកត់ដៃតាមមួយណាស័ក្តិសមសម្រាប់ម្ចាស់ជាងយ៉ាកន្លែងហ្នឹងកន្លែងដែលយើងត្រូវសេចក្ដីគិតនិងពិចារណាតែចំណុចសំខាន់មួយឲ្យគត់គ្រប់សិផាត់អល់ឡោះដែលយើងគួរដឹងថាមិនដូចសិផាត់មកលោកពីព្រោះអល់ឡោះបានមានបន្ទូលថាឡៃសាកាមីសលីហ៊ីឆៃប៉ុណ្ណាអល់ឡោះស៊ុបហានាហូវតាឡាមិនដូចអ្វីអ្វីទាំងអស់ចឹងពាក់ថាមិនដូចអ្វីអ្វីទាំងអស់គ្រប់ស៊ីហ្វាត់អល់ឡោះមិនដូចស៊ីហ្វាត់មក្លូកឡើយសូម្បីតែឈ្មោះដូចគ្នាអានេះគេឲ្យឈ្មោះថាអ៊ីតិហាឌុលមូសម្មាយាឈ្មោះដូចគ្នារួមគ្នាហើយមិនប្រកាសហាកិកៈដូចគ្នាឡើយដូចលន់តែតែលើកឡើងយ៉ាងឈ្មោះដូចគ្នាដូចជាស្រានៅក្នុងឌុនយ៉ាស្រានៅក្នុងឈូរហ្គាទឹកដោះគោនៅលើឌុនយ៉ាទឹកដោះគោក្នុងឈូរហ្គាទឹកខ្មុំនៅលើឌុនយ៉ាទឹកខ្មុំនៅក្នុងឈូរហ្គាហាប្រពន្ធនៅលើឌុនយ៉ាហាប្រពន្ធនៅក្នុងឈូរហ្គាទោះថាហ្នឹងដូចគ្នាអត់ឈ្មោះដូចគ្នាអត់ឈ្មោះដូចគ្នាក៏ប៉ុន្តែលទ្ធផលហាកិកៈជាតិពិតរបស់វាគឺខុសគ្នាដូចមិនហេតុអីហើយយើងកុំលេងឲ្យថាឈ្មោះដូចគ្នាយើងព្រៀបដូចគ្នាចឹងមិនកើតឃើញទេដូចថាមិញចឹងអាមួយជារបស់អល់ឡោះអាមួយជារបស់មកលោកវាអត់អាចដូចគ្នាបានឡើយកម្មកលតាឡាខលលីមាខលកតូប៊ីយ៉ាដៃនេះផ្ោះតាដែលអ៊ីម៉ាំអប៊ូហ្សានអាឡាឈារីលើកឡើងយើងខ្ញុំជឿជាក់អតិកតថាអល់ឡោះមានដៃទាំងពីរដោយយកទៅតាមបន្ទូលរបស់អល់ឡោះថាយើងបានបង្កើតណាប៊ីអាដាមនិងដៃរបស់យើងលីម៉ាខលកតូប៊ីយ៉ាដៃបង្កើតណាប៊ីអាដាមនិងដៃរបស់យើងឃើញទេអានឹងដែលអាយ៉ាត់ដែលចង់និយាយថាអ៊ីបលីសវាខឹងជាមួយនឹងណាប៊ីអាដាមអាឡៃសាឡាមដោយសារអល់ឡោះបង្កើតអាដាមហើយប្រាប់ឲ្យមឡាយកាត់សូជូតចំពោះណាប៊ីអាដាមមូលហេតុអីខ្ញុំបង្កើតមកពីភ្លើងអាណាប៊ីអាដាមបង្កើតមកពីដីពីអីចឹងទៅពីភក់ដល់កខ្វក់មូលហេតុនេះបានឲ្យមឡាយកាត់សូជូតពេលនោះអល់ឡោះថាពិតណាស់អាដាមគឺត្រូវបានយើងបង្កើតដោយដៃរបស់យើងអញ្ចឹងអាគីដាអាលីសុនណាគេអត់តវីលទេថាដៃនឹងបកផ្សេងបកគុណរតបកអីអត់ទេបើសិនជាចង់ថាគុណរតអល់ឡកថាបាត់ហើយខលកទូពីគុណរតទីអល់ឡថាចឹងបាត់ហើយខ្ញុំបង្កើតអាដាមនឹងអំណាចរបស់ខ្ញុំនឹងការខ្លាំងពូកែរបស់ខ្ញុំបើអល់ឡចង់ថាខ្លាំងពូកែតែកន្លែងហ្នឹងអល់ឡគាត់អត់បានថាខ្លាំងពូកែទេគាត់ថាដៃចឹងដៃយើងបកថាដៃទៅគំតោបង្វែរអត្តន័យទៅខ្លាំងពូកែតវិលអត្តន័យទៅជាខ្លាំងពូកែវិញអត់ត្រឹមត្រូវទេឃើញទេហើយសួរថាបើថាដៃខុសអីចឹងដូចលោកបានលើកឡើងមិញថាដៃនោះខ្លាចដូចដៃមកលោកយើងកុំប្រៀបអល់ឡោះជាមួយនឹងមកលោកទៅវាចប់បាត់ហើយហើយនៅក្នុងអាយ៉ាតផ្សេងទៀតអល់ឡោះស៊ុបហានាហូវតាឡាបានមានបន្ទូលពាក់ប៉ុណ្ណឹងដៃដែរbal yadahu mabsuutatan ayat ni ពាក់ព័ន្ធនឹងពួកយ៉ាហូឌីដែលពួកគេចោទប្រកាន់ថាអល់ឡោះកំណាញ់ណាអល់ឡោះកំណាញ់ wa qalat al yahudu yadullahi maghlulah ប៉ុន្តែពួកយ៉ាហូឌីបានពោលថាបាននិយាយថាដៃអល់ឡោះចង្អៀតក្តាប់ក្តាប់បានន័យថាកំណាញ់ gullat aidihim អល់ឡោះឆ្លើយតបថាពិតណាស់អ្នកដែលកំណាញ់ឯងគឺពួកគេទេដៃពួកគេទេដែលក្តាប់នោះ bal yadahu mabsuutatan tunfiqu kayfa yasha ពិតណាស់ដៃអល់ឡោះ bal yadah នេះសិរាតាស្នីសិរាមុសណាបណ្ណដៃទាំងពីរដៃទាំងស្វេរបស់អល់ឡោះមកទៅតតាន
cứ ba tu liền nè cái nhé cho anh lâu ta hoa ayat môn nâng lima khó lọc tu bi ya day Allah makat Nabi Adam nâng đáy bà quạt quạt hà đáy đáy muối à anh lâu thà nâng chỉ quạt rọt cho khăn bộ kè tạo vi tôi chứ khăn bộ kè cho anh lâu anh lấy đi ta bong bố nà chạy rọc quạt tạo vi thầm ạ bal yadahuma basutatan bật nạ đáy chẳng phi rồi bỏ Allah anh nâng chẳng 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 bỏ thà khlang ka khlang bukae chang pi roba Allah dai ru ko yang mai chang khlang bukae roba Allah mien mien ta pi ru ko yang mai ya chang kalai ni bong boun ao ao mai mai bong boun ao bicharana chang aqidah ahli sunnah aqidah roba imam chang 4 aqidah roba ulama ahdith aqidah roba imam abu hasan al asyari ku chue tha Allah mien dai chang pi nah ni chi avai dai imam abu hasan al asyari leuk dar rong kitab al ibana chẳng chấm lệnh bal yadahu mabsutatan tôi tới វិញ đai chẳng pi របស់ Allah គឺ tu liay nà chẳng đai chẳng pi cái này nó bọ tha mạch lâu nưng bơ chúng chọng tạ vê tới chi kutrat chẳng kutrat Allah miền pi rư có chẳng mạch rồi mục tiếp wa anna lahu aynay bila kay nè vậy đây là nó tốn sắt tại tụm đây របស់ Imam Abu Hasan Al-Asy'ari trong kitab Al-Ibana ao ao bong boun tong os aich to baeng meu ban kitab al ibana patna allah subhanahu wa taala mien phnaek teang ku lahu ainain wa lahu ainan wa anna lahu ainain patna allah subhanahu wa taala mien phnaek teang pi bila kaif doy jeung mon aich voh tong ban lai doy jeung mon aich voh tong ban lai phnaek allah yang mai hay យើងកុំគិតថាងប់ខាងវ៉ះប៊ីខាងពីវ៉ែនេះថាអល់ឡោះមានភ្នែកទៀតហ៎បីចឹកភ្នែកអល់ឡោះហ្នឹងมันដូចมันមានខ្មៅមកចំហៀងសមកចំហៀងមានភ្នែកខ្មៅខ្លះសខ្លះមានសំបកភ្នែកមានក្តាស់ភ្នែកឧទាហរណ៍មានកៅភ្នែកកុំគិតអាបែបហ្នឹងអាហ្នឹងយើងឲ្យតែថាអល់ឡោះប្រាប់អីយើងយកទៅដូចជាមួយនឹងយើងហ៎ចឹងយើងហ្នឹងហើយអ្នកតោកអល់ឡោះស្មើនឹងយើងអ្នកបដូចអល់ឡោះស្មើនឹងយើងយើងកុំធ្វើបែបហ្នឹងអល់ឡោះប្រាប់អីប្រាប់ឲ្យតែមាននៅក្នុងកូរ៉ានជឿទៅវាត្រឹមត្រូវហើយហើយយើងកុំគិតក្នុងខួរក្បាលយើងអាចឈ្មោះអាចឈ្មោះដូចគ្នាភ្នែកភ្នែកដូចគ្នាហ្នឹងថាអាហ្នឹងដូចដូចភ្នែកយើងដែរកុំអសោះភ្នែកយើងហើយភ្នែកម៉ូតូភ្នែកឡានអាចដូចគ្នាផងអោអោមិនមិនមកឃ្លោកដូចគ្នាទេណាភ្នែកឡានភ្នែកម៉ូតូមកឃ្លោកដូចគ្នាទេតែសួរថាភ្នែកឡាននឹងមានកៅភ្នែកដែរអីភ្នែកឡាននឹងមានសតប់ភ្នែកដែរអីមានសបកភ្នែកដែរអីហើយហើយយើងទៅមើលភ្នែកផ្សេងផ្សេងទៀតមើលភ្នែក7ភ្នែកអីយើងមើលមើលអញ្ចឹងបានថាយើងកុំគិតថាភ្នែកអល់ឡោះនឹងឲ្យតែថាអល់ឡោះប្រាប់ថាមានភ្នែកដូចភ្នែកយើងអត់ទេគឺអល់ឡោះមានភ្នែកប៊ីឡាកេសដោយមិនអាចដឹងពីទម្រង់ឬដឹកពីរូបភាពបានឡើយ Kama qala ta'ala tajri bi a'yunina jazaa'an liman kana kufir នៅក្នុងកូរ៉ានប៉ុន្តែរាល់កិច្ចការទាំងអស់រាល់កិច្ចការទាំងអស់តែតែដើរនៅក្រោមខ្សែភ្នែករបស់យើងអល់ឡោះថាចឹងបានន័យថាឌុនយ៉ាសប្តាហ៍នេះកំពុងតែដើរមានយប់មានថ្ងៃមានពេលវេលាមនុស្សកំពុងតែចលនារស់លើទុនយ៉ាទាំងអស់ហ្នឹងចលនាកូនបើតែចលនាទុនយ៉ាទាំងអស់ហ្នឹងបិតាយារីបិអាយូនីណាអល់ឡោះថាគឺដើរវិលក្រោមប្រសែភ្នែករបស់យើងឃើញទេហើយយើងចង់បកថាម៉េចឥឡូវនឹងបិអាយូនីណាហ្នឹងឃើញទេហើយក្រោមប្រសែភ្នែករបស់យើងយើងទៅបកភ្នែកអល់ឡោះដូចភ្នែកយើងដែរលាហោលវលាកុតអ៊ីឡាប៊ីឡាចឹងដោយលឹកបានធៀបដោយលឹកបានលើកឡើងមិញនេះគឺអល់ឡោះថាឡៃសកាមីសលីហ៊ីសៃអល់ឡោះមិនដូចមកលោកដែរយើងក៏គិតថាអល់ឡោះដូចយើងវ៉ាអានម៉ាន់ហ្សាមាអានអស្មាអល់ឡោះហ្គៃរ៉ូហ៍ហ្គៃរ៉ូហ៍កានដាល់ឡាហើយប៉ិតណា
នរណាហើយដែលស្មានថាឈ្មោះអល់ឡោះផ្សេងពីអល់ឡោះបានន័យថាឈ្មោះអល់ឡោះផ្សេងអល់ឡោះផ្សេងដោយមានទស្សនៈរបស់ក្រុមវងវែងមួយចំនួនដែលថាអល់ឡោះគឺអល់ឡោះឈ្មោះរបស់អល់ឡោះគឺមក្លូបបានន័យថាឈ្មោះរបស់អល់ឡោះផ្សេងអល់ឡោះហ្សាតអល់ឡោះផ្សេងជាអ៊ីម៉ាមអាប៊ូហាសានអាល់ឆារីគាត់ថាអ្នកណាហើយដែលស្មានបែបហ្នឹងថាឈ្មោះអល់ឡោះផ្សេងជាមួយនឹងហ្សាតរបស់ទ្រង់កានដលឡានគេនឹងក្លាយជាអ្នកដែលវងវែងគេនឹងក្លាយជាអ្នកដែលវងវែងว่าอันนั้นลิลลาฮิอิลมันหายปัดนะสำหรับปัดนะอัลลอฮ์ سبحانه และ تعالى คืออิลมันเมตุนเนตดังอัลลอฮ์เมตุนเนตดังเป็นหนึ่งคำว่ากล่าวถ้าละอันซาลฮูบิอิลมิปีโปรโยตถ้าประตูอัลลอฮ์บานประตูท่าอัลลอฮ์บันจ่ออาไว้ไว้มาเลยดุนยานี้ดอยกรอมដោយឋិតក្នុងដោយឋិតក្រោមចំណេះដឹងរបស់ទ្រង់ហើយចំណេះដឹងវកម៉ាកាលតាឡាវម៉ាតាហ្មីលមីនអ៊ុនសាវឡាតាដូអ៊ីឡាប៊ីអ៊ីលមីបណ្ណាគ្មានស្ត្រីណាម្នាក់ដែលពពោះហើយនឹងស្ត្រីណាម្នាក់ដែលចង់សម្រាលកូនលើកលែងតែអល់ឡោះដឹងទាំងអស់ចង់ពពោះក៏អល់ឡោះដឹងចង់សម្រាលកូនក៏អល់ឡោះដឹងนี่อิสบาตอะกีดะอะห์ลิสุนนะห์อิสบาตถ้าอัลเลาะห์มีอิลมูอัลเลาะห์มีจำเนิดดังอัลเลาะห์เจอัลเลาะห์ดังเอาไว้ๆทั้งหมดวะนุสบิตุลิลลาฮิสซะมาอ์วัลบะศอรฮาเจอชื่อเจอิสบาตชื่อเจถ้าปัดนะอัลเลาะห์ซุบฮานะฮูวะตะอาลามีลืออัลเลาะห์ลือวัลบัสรให้อัลลอฮ์คืนอัลลอฮ์ลือให้อัลลอฮ์คืนวะลานัมฟิซาลิกะกะมานะฟัตฮุลมุอ์ตะซิละห์วัลญะห์มียะฮ์วัลคอวาริจให้យើងមិនបដិសេធទេការលឺរបស់អល់ឡោះការឃើញរបស់អល់ឡោះដូចជាការបដិសេធដោយក្រុមមុអ៍តាซิละห์ក្រុមយ៉ាហ្មៀយ៉ានិងក្រុមខូវ៉ារីជនេះជាគោលជំនឿរបស់អ៊ីម៉ាមអាប៊ូហាសានអាឡៃวะนุสบิตอันนัลลอฮอันนะลิลลาฮิกุวะហើយយើងក៏បានជឿជាក់ថាពិតណាស់អល់ឡោះខ្លាំងពូកែកម៉ាកាលតាឡាអវលមយរូអិនណលឡោះអលឡាហ្ស៊ីខលកហុំហ៊ូវអាឈាដុមិនហុំកូវាតើពួកគេមិនបានឃើញទេឬពិតណាស់អល់ឡោះស៊ុបហានាហ៊ូវតាឡាជាអ្នកដែលបានបង្កើតពួកគេហើយអល់ឡោះគឺខ្លាំងជាងពួកគេទៅទៀតហ៊ូវអាឈាដុមិនហុំកូវាខ្លាំងជាងពួកគេទៅទៀតឃើញទេអានេះសិបាត់ខ្លាំងวะนะกูลอันนะกะลามัลลอฮิฆอยรุมักลูกฆอยรุมักลูกហើយប៉ិណ្ណះហើយយើងបានពោលថាប៉ិណ្ណះសម្ដីរបស់អល់ឡោះពុំមែនមក្លូកឡើយអានេះចង់អ៊ីសវ៉ាតម៉ាសាទៀតព្រោះប្រហែលថ្ងៃមុនយើងអ៊ីសវ៉ាតម៉ាសាហើយទស្សនៈរបស់អ៊ីម៉ាមអាប៊ូហាសានអាល់អាឆារីថាសម្ដីរបស់អល់ឡោះគឺជាសម្ដីអល់ឡោះផ្ទាល់គឺមិនមែនមក្លូកទេខុសទៅនឹងអាកីដារបស់ទួនទួនយើងមួយចំនួនដែលគាត់ថាសម្ដីអល់ឡោះមានមក្លោកផងមានមិនមែនមក្លោកផងអាហ្នឹងខុសហើយណាប៉ិណ្ណះសម្ដីអល់ឡោះដែលជាអតិកតរបស់អ៊ីម៉ាមអាប៊ូហាសានអាល់អាឆារីថាប៉ិណ្ណះមិនមែនជាមក្លោកទេវ៉ាអិនណហ៊ូឡាំយ៉ាក្លុកស៊ៃអាអ៊ីឡាវ៉ាកតកលលហ៊ូគុនហ្វាយ៉ាគូនពីប្រពន្ធណះអល់ឡោះស៊ុបហានតាឡាដល់ពេលដែលគាត់ចង់បង្កើតអ្វីមួយយ៉ាងគឺត្រង់តែតែបញ្ជាថាឲ្យកើតចុះរបស់នោះនឹងកើតដោយអ្វីដែលត្រង់មានបន្ទូលថាអ៊ីនណាមាកូលូណាលីឆៃអ៊ីតអ៊ីザអរ៉ាដណាហ៊ូអាន់ណាកូលាលាហ៊ូគុនហ្វាយ៉ាគូនបិទណះសម្ដីរបស់យើងចំពោះវត្ថុអ្វីអ្វីទាំងអស់នៅពេលណាដែលយើងចង់ឲ្យវាកើតយើងនឹងពោលទៅកាន់វាថាចូលអ្នកកើតចុះវត្ថុនោះនឹងកើតជាបឋមឡើយនេះសង្ខេបនៅគោលជំនឿមុអ្តកតរបស់អ៊ីម៉ាម
Abu Hasan Al-Ash'ari ពាក់ព័ន្ធ ទៅ នឹង sifat ផ្សេងៗ របស់ Allah sifat ឃើញ ឮ ខ្លាំង ដៃ ជើង istiwa នៅ លើ arash មុខ អី ទាំង អស់ នឹង ជា ការ អតិកត ដ៏ ត្រឹម ត្រូវ ចុង ក្រោយ របស់ Imam Abu Hasan Al-Ash'ari ដែល គាត់ អតិកត តាម អ្វី ដែល Allah និង Rasul ប្រាប់ ហើយ អតិកត តាម Sahabat Tabi'in និង Imam Imam Hadis ជា ពិសេស Imam ទាំង 4 ហ្នឹង តែ ម្ដង ya ហើយ យប់នេះលឹងក៏ស្លេះតែប៉ុណ្្នេះសិនអ៊ីនស៉ាអល់ឡោះក៏បោះច្រើនពេកយ៉ាងសង្ឃឹមថាសប្តាហ៍ក្រោយតាមពេលវេលានឹងម៉ោងដដែលថ្ងៃពុទ្ធយើងនឹងជួលមាសអាឡាថ្មីទៀតដែលជាគោលជំនឿរបស់អ៊ីម៉ាមអាប៊ូហាសាន់អាល់អាឆារីពាក់ព័ន្ធនឹងសិបាត់ផ្សេងៗទៀតតើគាត់ជឿដោយបែបណាហើយដូច្នេះសង្ឃឹមថាបងប្អូនអោអងមិញៗបងប្អូនជឿទៅអស់ ចាំ តាម ដាន បន្ត ទៀត នៅ ថ្ងៃ ពុទ្ធ ពេល វេលា នៅ ម៉ោង ដែល គឺ ម៉ោង 8 យប់ អញ្ចឹង យប់ នេះ លើក ស្លាយ តែ ប៉ុណ្ណេះ បើ មាន ការ ខ្វះ ខាត ខុស ឆ្គង អី លើ លប់ សូម អង្គ អង្គ មេ មេ បង អូន យើង អស់ ម៉ាប ទាំង អស់ គ្នា ហើយ បើ ចំណុច ណា ល្អ យើង យក ទៅ អាម៉ាល ទាំង អស់ គ្នា អ៊ីនស៉ាអល់ឡោះ វ៉ាប៊ីឡាហ៍ ទូហ្វីក វ៉ាល់ ហ៊ីដាយា អស្សាឡាមុ អាឡៃគុម រ៉ាហ្មាតុល្លោះ តាអាឡា វ៉ាបារកាតុហ៍